វៈបច្ចេកវិទ្យារបស់អាល្លឺម៉ង់ CureVac បានចាប់ផ្ដើមការធ្វើតេស្តដំណាក់កាលទី2 2/3 ជាដំណាក់កាលសំខាន់មួយទៀតសម្រាប់បេក្ខភាពវ៉ាក់សាំង COVID-19 របស់ខ្លួននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅល្ងាចថ្ងៃច័ន្ទទី14ខែធ្នូឆ្នាំ2020ក្រុមហ៊ុន CureVac បានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍មួយថាការធ្វើតេស្តនេះនឹងវាតម្លៃទៅលើសុវត្ថិភាពនិងប្រសិទ្ធភាពនៃវ៉ាក់សាំង COVID-19 របស់ខ្លួនក្នុងរាងកាយមនុស្សពេញវ័យហើយត្រូវបានគេរំពឹងថានឹងមានការចូលរួមពីអ្នកស្ម័គ្រចិត្តជាង 35,000 នាក់នៅទូទាំងតំបន់អឺរ៉ុបនិងនៅអាមេរិកឡាទីននាយកប្រតិបត្តិរបស់ក្រុមហ៊ុន CureVac បានអះអាងថាទិន្នន័យពីការធ្វើតេស្តកន្លងមកគឺប្រកបដោយក្តីសង្ឃឹមហើយលោករំពឹងថានឹងទទួលបានលទ្ធផលប្រសើរថែមទៀតក្នុងការធ្វើដំណើរទៅមុនសម្រាប់ដំណាក់កាលបន្ទាប់នេះគឺដំណាក់កាលចុងក្រោយក៏បញ្ជាក់ថាវ៉ាក់សាំងរបស់ក្រុមហ៊ុន CureVac ស្ថិតក្នុងចំណោមគម្រោងអភិវឌ្ឍវ៉ាក់សាំងចំនួន3ធំធំរបស់អាល្លឺម៉ង់ដើម្បីប្រឆាំង COVID-19 ដែលរដ្ឋាភិបាលអាល្លឺម៉ង់កំពុងផ្តល់ការគាំទ្រផ្នែកហិរញ្ញវត្ថុសរុបប្រមាណ750លានអឺរ៉ូឬស្មើនឹង911លានដុល្លារអាមេរិកកន្លងមកនេះគណៈកម្មការអឺរ៉ុបបានចុះកិច្ចព្រមព្រៀងកក់វ៉ាក់សាំង COVID-19 ចំនួន405លានដុសរួចស្រេចទៅហើយពីក្រុមហ៊ុន CureVac